ខ្ញុំកណាក្រៅថ្វាយបង្គំមានចម្ងល់ឆ្ងល់សួរដូចជាមិនមុខមនុស្សបឋជនបច្ចុប្បន្ននេះគឺមានការថ្នាំងថ្នាក់ជាមួយគ្នាពីរឿងសាសនានេះឯងដូច្នេះព្រះមានប្រមាណព្រះមានប្រមាណព្រះដូច្នេះសាសនាដទៃទៀតថាព្រះខាងគេល្អព្រះខាងយើងមិនល្អដូច្នេះមានការថ្នាំងថ្នាក់ហើយមានការដៀលថ្មីគ្នាក៏មានដូច្នេះ ខ្ញុំបកកណាសូមក្រៅថ្វាយបង្គំដើម្បីនិមន្តប្រដ័យដែលគុណដោះស្រាយបញ្ហាហ្នឹងដើម្បីខ្ញុំកណាសនុកយល់ហើយនិយាយប្រាប់អ្នកដទៃបានដោះស្រាយជូនបានណាប៉ុន្តែរឿងសនុកយល់ឬមិនសនុកអាស្រ័យលើអ្នកស្ដាប់ព្រះអាចនិយាយថាមានក៏បានថាមិនមានក៏បានដែលមានគឺមានដោយសន្មត សូម្បីជាព្រះសម្មាសម្ពុទ្ធនឹងក៏ដោយបើនិយាយថាមានគឺមានដោយសន្មត់សន្មត់មានន័យថាមិនមានទេគឺបញ្ញត្តិទៅលើបុគ្លម្នាក់ដែលបានត្រាស់ដឹងនៅសច្ចៈធម៌បើមែនទែនសួរថាមានពិតទេអ្វីដែលមានពិតមានតែធាតុទេដែលកើតឡើងនេះនិយាយជ្រៅបន្តិចបើនិយាយពីព្រះដែលគេគោរពនៅលើពិភពលោកមានជាង30លានព្រះពីព្រោះនៅឥណ្ឌាប្រភពសាសនាកណ្ដាលឥណ្ឌានឹង រាប់រយសាសនាញាតិញោមខ្លះគេយល់ព្រះអាទិត្យជាព្រះរបស់គេសួរថាព្រះអាទិត្យមានអត់មានមានណាព្រះអាទិត្យមានទេដោយគេយល់ថាបើមិនមានពន្លឺព្រះអាទិត្យទេគេមិនអាចមើលផ្លូវឃើញទេគេរស់ពិបាកណាស់អញ្ចឹងគេយល់ថាព្រះអាទិត្យជាព្រះរបស់គេខ្លះទៀតគេថា rain is god ភ្លៀងគឺជាព្រះពីព្រោះពិភពលោកបើអត់ភ្លៀងរុក្ខជាតិងាប់អស់មនុស្សងាប់អស់ នឹងអត់មានស្រូវហូបអីចឹងណាហ្នឹងអា moon is god ចឹងណាព្រះច័ន្ទក៏ជាព្រះហើយតារាមួយមួយនៅផ្កាយខ្លះគេយកផ្កាយនេះផ្កាយនោះជាព្រះហើយអ្នកខ្លះទៀតហ្នឹងក៏យកនាមនៃព្រះអាទិទេពមួយមួយមកធ្វើជាព្រះរបស់ខ្លួនឯងអញ្ចឹងប្រសិនបើយើងឆ្លើយថាព្រះរបស់គេហ្នឹងមិនមានគេមិនព្រមទេ អញ្ចឹងមកសូមឆ្លើយថាមានចុះក៏ប៉ុន្តែតើចំពោះការមាននឹងយើងដែលជាអ្នកសិក្សាតាមអ្វីដែលយើងយល់នឹងតើត្រូវសិក្សាយ៉ាងម៉េចយើងត្រូវសិក្សាអំពីអ្វីដែលយើងទទួលបានអំពីការគោរពព្រះនោះព្រះសម្មាសម្ពុទ្ធបង្រៀនសាវករបស់ព្រះអង្គក៏ព្រះអង្គបង្រៀនអំពីព្រះរបស់ខ្លួនដែរព្រះអង្គបង្រៀនព្រះរបស់ខ្លួនគឺម៉ែឪនេះឯងមានអត់មានពាក្យថាព្រះគឺជាសាធារណៈពាក្យបង ព្រះបាលីហៅថាវរៈប៉ុន្តែគេផ្លាស់ពោទៅជាផ្លាស់វោទៅជាពោហើយតម្រួតលើគ្នាទៅវាមានឆ្លងពីសំស្ក្រឹតមកព្រះប្រែថាបុគ្គលប្រសើរសូម្បីមនុស្សក៏គេហៅព្រះដូចជាព្រះសម្មតិទេពព្រះរាជាអញ្ចឹងពាក្យថាព្រះគឺជាសាធារណៈពាក្យគឺគេឲ្យនាមចំពោះអ្វីដែលគេគិតថាប្រសើរ ព្រះអាទិត្យព្រះច័ន្ទព្រះគង្គាព្រះពាយព្រះស្អីមកសន្ធឹកចឹងទៅឃើញទេព្រះអង្គាអានឹងស្រេចគេសន្មត់ថាជាព្រះថាជារបស់ប្រសើររបស់គេប៉ុន្តែអ្វីដែលគេលើកយកមកថាជា God God oh my God គេចង់សំដៅទៅលើ Creator អ្នកដែល បង្កើតអ្វីអ្វីអញ្ចឹងណាឥឡូវយើងសិក្សាអំពីសាសនាដែលយល់ថាព្រះជាអ្នកបង្កើតមិនមែនមានតែសាសនាមួយទេព្រះព្រហ្មមានអ្នកបង្កើតផ្សេងមានអ្នកថែរក្សាផ្សេងមានអ្នកកំទេចផ្សេងមានព្រះ3នៅក្នុងព្រហ្មញ្ញសាសនាណាមានព្រះព្រហ្មជាអ្នកបង្កើតព្រះវិស្ណុជាអ្នកការពារសិវៈជាអ្នកបំផ្លាញហើយនៅក្នុងយេស៊ូវវាមានយេហូវ៉ា ស្អីជាអ្នកបង្កើតមានអរិយសាស្ត្រតាំងជាអ្នកប្រឆាំងអីចឹងទៅហើយដល់អញ្ចឹងទៅក្នុងអ្នកដែលជឿទៅលើ creator ហ្នឹងយល់ថាមានតែព្រះរបស់ខ្លួនឯងទេជាអ្នកបង្កើតពិតប្រាកដនេះគឺជាការយល់របស់អ្នកជឿសាសនាប៉ិនសួរថាយើងឲ្យគេខុសគេព្រមទេមិនព្រមទេមនុស្សតែកាលណាជឿអីតែងតែយល់ថាត្រូវមែនទេ មនុស្សតែកាលណាជឿអីគឺតែងតែយល់ថាត្រូវអញ្ចឹងហើយបានជានៅក្នុង
sung kum net da tam pre sama samput pre ong mân ao yoka chu chu sung kante pre ong tru oi swai yol sun chung pre sama samput pre ong sung dang pi bokul de on no knong lok men bun ti mui bokul chap chu bokul chap chu nung men nung lo de mân men chim manu prasa de manu de chap chu ti pi manu lo ngong ti bay mơ nghe bố ca nô rôm, tụi bốn mơ nghe bố ca sẵn sàng nào. Bên này xâm khánh là chư nghe. Mơ bê đê bó ông tự bảo ủ rô vê là cả sập bạc. Bó ông chư dìm bảo nư rất ba đề hà nâng ọ bây bón ba đề hà mà bón pram rồi. Bây bón pram rồi bó. Mà nô nâng bẩn nghe chư sao? Bón bó ông nô tập chư dìm bì bố mà nư nâng ca nà tạc ca nà gọt dô trớ cư trớ thèm đó. Bó ông chư dìm chư dô bó cô bạc nâng. Cứ mà nước đẹp rạp ấy mình nghe chưa tới bên đây bởi cột dô lấy chứ mắc cột chưa nâng. Tại mình tự tù dô nơi ở với đây mình toán chứ bạc. Mình cái xu đài xu bà ông bê đà bà ông chết bà rạy nập biến á. Mình sắp hoạt tiệm một xu thả bò bất bà ông đòi châm rạn. Sọp tháng ngày nâng mình sọp ngày lâu nâng cứ sọp sọp ngày xa máy nụ. Mình sạc sạc chỉ chẳng, mình cừu chỉ chẳng, tay anh ta bằng riêng thả. Miền tới việc tiện này tê đà lọ, lật thị này tê đà lọ. Nẹ nà mình đã tam lật thị nâng cứ cứ mình ruột phật tục ấy. Cứ mình ban ruột phật tục thế. Hơi mà nẹ lớp bị việc tiện bọc luôn anh hơi có bộ cút bà chênh đôi xùm đầy. Mà nẹ tha sạc sạc cái lọ. Mà nẹ tiết sạc sạc cái lọ. Mình là lâu nít tế, cá nông có chăng này. Nâng ấy, dân lực mình tha thả lâu nâng bân rương nâng tăng bì xùm mây bọn mê. Cho sasana praong vinh yang mạch đài cái xưa chứ nè vì pro sasana đợt tới cái tham miên đợt nít tới lọ miên tới nít tới lọ nút mình lọ nít lọ nút mình lọ ban prasama samput samdain thả manil support tiện prasan bây giờ nư chăm bạch về nhảy thả sasana na tru sasana na kho dừng về nhảy môi chỉ vật tiện co về mình ở sasana để dừng tru về nhảy đài có bốn tài nẹ còn tài sừng kết mơ thả nếu không sạch nà nà cả đôi nẹ cùng dục lạ sạch nà một đại vị mục nẹ còn tài sắc xa ôi khơi thả ba ả à rây dầm mẹ miên nếu không sạch nà nà sạch nà nụ hai chứ sạch nà đại trầm trở bờ plâu trâu về miên nông sạch nà nà ca kích trâu miên nếu không sạch nà nà ca trẻ ri trâu xùm đầy trâu về cha trâu ca nghe trâu chi diêm trâu hơi nâng sửa đây rồi lực trâu ca tầm quan chất nâng trở nâng ạ. Miên nâng nông sạch nà ná, nâng nông lạc thị nà, lạc thị nô hời, đã trầm trở. Tại bà sân bà nông lạc thị nà, cái đôi miên khả nê chán bà nà, cái đôi bà kết khóc, đa khóc cứ khóc hả? Chẳng á, ta kết khóc, đa khóc cứ khóc hả? Hãy bà ông xâm đánh trong cái đôi thà, à rây dầm mẹ miên đà rạp ná, xa mà nạ tì mùi của miên khả nông đà rạp nô. À đây giống mẹ miên đà rạp ná xà mạ nạ tì bì tì bấy nâng cư xâm đáu đó bộ cố đai xâm rạch mẹ phòl nâng ai. Nâng mùi tờ. Chân lục ỏi mơ lâu nây xịt đây bỏ tệ bạc vinh. Thả tớ miên vị thi xác nông ca bỏ tệ bạc tờ rô phá lâu trâu đai rư ọt. Rư cầu phá nhau về xà nào lơ nả nê lợn nô. Chân bà ông ỏi ất tịp hiếp tù lơ mà nô dương ỏi dương vị trá rà nà. Mùi tiệt rư mùi tiết kì xu rừng nâng đài. Nâng nông ca la mật sột. Nâng bày đọa lệch xài sập mùi nâng. Sẽ đạch ca la mạc sát mô xua bỏ ông rừng nâng. Ảm banh minh ní bỏ ông đại thamai lược mau nâng. Đói xa bỏ ông mần miên bêl bỏ dô lưu bỏ ông chết bỏ đại nạp biến á. Chân con đại ôi mơ tha bà sân chỉ miên phá lâu trâu nâng khôn sạc sàn á. Cứ sạc sàn nâng hơi đại trâu. Mùi tiết bê đại ca la mạc sát tù xua bỏ ông. Bỏ bớt bỏ ông đó chùm ràn. Cô rục sạc sàn tổng ô. Tại anh tệ bộ miên thì sát sanh đi hơi đại chi mà chả lột đi ấy ấy trầm trừ cho sát sanh bà ông vinh dạng mạch đài bà ông mình ban pháp thành này anh liệt bằng sát sanh đầu tiên một chỗ sát sanh dương màu ớt đại lì dây biển năng ấy về samma samput krup ca sầm đại thuộc con tay bẩn yol ơi mình nuôi yol trừ mình đã kiên cố ơi một căn lật thì là bỏ ông thì ban bà ông tham mạch nẹt tăng lái công chữa chả tung là bỏ nẹt
អ្នកទាំងឡាយកុំជឿកំពីដីកាអ្នកទាំងឡាយកុំជឿថានេះជាគ្រូរបស់អ្នកអ្នកទាំងឡាយកុំជឿថានេះជាសាស្តារបស់អ្នកអ្នកទាំងឡាយកុំជឿពាក្យបរម្បរាអ្នកទាំងឡាយកុំជឿគំនិតដែលគ្រាន់តែត្រិះរិះច្បល់ច្បល់យកតែអ្នកទាំងឡាយត្រូវពិចារណាដោយល្អិតល្អន់រាល់ពាក្យសម្ដីនៃការបង្រៀនទាំងអស់អ្នកត្រូវតែគ្រប់គ្រងនៅការបង្រៀនទាំងអស់អ្នកត្រូវតែសិក្សាឲ្យចាំទាំងអស់កុំមើលងាយ ទោះបីជាសាសនាណាទៅដល់គេនិយាយអីក៏អ្នកត្រូវស្ដាប់ប៉ុន្តែត្រូវយកមកពិចារណាសិនណាប្រសិនបើពាក្យទាំងអស់នោះអាចជាមេរៀនសម្រាប់អ្នកប្រកបដោយប្រយោជន៍ទាំងពីរគឺប្រយោជន៍ខ្លួនឯងផងប្រយោជន៍អ្នកដទៃផងប្រយោជន៍លោកនេះផងប្រយោជន៍លោកដទៃផងអ្នកទាំងឡាយចូលប្រតិបត្តិយកចុះអ្នកកុំគិតផ្លាកសាសនាចឹងណា ប៉ុន្តែបើពាក្យនោះទោះបីវាមានយូរមកហើយក៏ដោយតែវាអត់ប្រព្រឹត្តទៅជាប្រយោជន៍វាកាត់បង់នៅប្រយោជន៍ទាំងពីរប្រយោជន៍ខ្លួនឯងប្រយោជន៍អ្នកដទៃប្រយោជន៍សម្រាប់លោកនេះនិងប្រយោជន៍លោកខាងមុខអ្នកទាំងឡាយត្រូវតែលះបង់ចោលដោយគេជួសចោលដោយមិនស្នើអញ្ចឹងហ្នឹងចឹងព្រះអង្គប្រាប់អញ្ចឹងមកសួរថាបើសិនជាព្រះអង្គថាអ្នកមានសាសនាតថាគតដែលត្រូវគេព្រមដែរគេមិនព្រមទេអញ្ចឹងព្រះអង្គឲ្យ អត្តិភាពទៅលើមនុស្សឲ្យមនុស្សយកទៅពិចារពិចារណានឹងជាចម្លើយរបស់ពុទ្ធមិនចម្លើយរបស់អាត្មាទេណាយល់ហើយណាយល់ហើយយល់មែនតើអញ្ចឹងមនុស្សសុំមែនភាសាថាចង់មនុស្សឲ្យគុណវិញញែកឲ្យច្បាស់លាស់រឿងហ្នឹងហើយបានជាបើហើយបាទសាធុអញ្ចឹងមនុស្សបើថាជន់សង្ហើយកំពុងតែមានការពឹកបាក់ពីគ្នានឹងហើយរឿងសាសនាអ្នក ខ្ញុំកណាជឿសាសនាយើងតាំងពីកងមកតាកូនមកដាប់ខាងសាសនាយេស៊ូដូចជាសាសនារបស់ផសាសនាចេះតែពីថាវៃបហាដូចសាសនាយើងអីយើងត្រកាន់យ៉ាងហ្នឹងហើយម្លោះហើយមនុស្សបើតូចជនរងឯងគឺអញ្ចឹងឯងបាទសាធុយើងខ្លះទៅជួលសាសនាគេ ធម្មតាទេព្រោះនឹងគឺកាលណាបើមិនយល់ដូចមកសម្ដែងម្សិលមិញអញ្ចឹងញោមម្នាក់គាត់សួរថាតើប្រពុតសាសនារុងរឿងដោយរឿងអីមានអីចំពោះតើហើយធ្វើយ៉ាងណាដើម្បីឲ្យប្រពុតសាសនារីចំចម្រើនមកប្រៀបធៀបថាដើម្បីស្គាល់មនុស្សម្នាក់ឧទាហរណ៍ចាំបាច់លើកទៅដល់ព្រះសម្មាសម្ពុទ្ធទេ ទេហថាយើងស្គាល់តម្លៃអ្នកប្រាជ្ញម្នាក់ទេហថាដោយលោកអែនស្ទែនចុះអែនស្ទែនដែលគាត់រកបរមាណូឃើញណាអញ្ចឹងវាទល់តែមនុស្សអ្នកវិទ្យាសាស្ត្រហ្នឹងបានយករូបមន្តរបស់គាត់ហ្នឹងយកមកពិសោធន៍ហើយអាចប្រើការបានទើបគេលើកគាត់ជាមនុស្សអស្ចារ្យឬក៏ដូចជាសម្ដេចព្រះសង្ឃរាជជួនណាតដែលលោកជាបិតាសរសាស្ត្រខ្មែរអញ្ចឹងវាទល់តែស្នាដៃរបស់លោកហ្នឹងត្រូវសង្គមខ្មែរយកមកប្រើប្រាស់ ទើបយើងដឹងថាលោកជាអ្នកប្រាជ្ញមែនប្រសិនបើយើងគណៈល្បីតោះអ្នកថាលោកជាអ្នកប្រាជ្ញប៉ុន្តែយើងមិនដែលបានទទួលឥទ្ធិពលអីសោះចំណេះដឹងអីទុយទុយមិនបានទទួលសោះគ្រាន់តែដាក់រូបថតអីធម្មតាទីបំផុតគេថាចេះស្អីលោកគេគ្រាន់និយាយអញ្ចឹងក៏យើងអាចសង្ស័យដែរមិនដឹងចេះស្អីមែននោះដោយប្រពុតអញ្ចឹងថាត្រាស់ដឹងត្រាស់ដឹងស្អីបើយើងអត់ចេះនៅធម៌ដែលព្រះអង្គត្រាស់ដឹងនឹងទេគេងាយនឹង ប្រាប់មកថាវាអត់ប្រយោជន៍អត់ប្រយោជន៍តាមគេនឹងប៉ុន្តែប្រសិនបើយើងសិក្សានៅអ្វីដែលព្រះអង្គត្រាស់ដឹងហើយអាត្មាមិនទាន់បានឃើញសូម្បីតែម្នាក់អ្នកដែលចេះនៅទ្រឹស្ដីបត់ពិតប្រាកដនៃការត្រាស់ដឹងរបស់ព្រះអង្គហើយអាចងាកទៅរកសាសនាដទៃអត់មានវាមានតែអ្នកកាន់តាមតាមអើទេដែលអាចយូរយូរទៅគេប្រមូលចេះចុះទៅតាមគេដោយសារអីវាមិនយល់នៅអ្វីដែលយើងកំពុងមានពិតប្រាកដ នេះតាមអាត្មាសង្កេតមើលដូចអ្នកប្រាជ្ញទាំងឡាយដែលយើងស្គាល់អញ្ចឹងបើសិនជាយើងបានទទួលនៅពុទ្ធិពីលោកដូចជាសម្ដេចព្រះសង្ឃរាជអញ្ចឹងមកស្ដាប់ទាំងអក្សរសាស្ត្រលោកពន្យល់ហើយបានមើលសភុរបស់លោកហើយបានប្រើប្រាស់វចនានុក្រមហើយនៅណាមកតេះដៀលថាសម្ដេចព្រះសង្ឃរាជជួនណាតអត់ចេះយើងជឿដែរមិនជឿទេពីព្រោះយើងបានទទួល យ៉ាងណាមិញដូចជាព្រះសម្មាសម្ពុទ្ធចឹងទុបបីបើក្រំតែយើងក្រំតែថ្វាយបង្គំតាមម៉ែតាមអូប៉ុណ្ណឹងសទ្ធាមិនរឹងមាំទេមិនរឹងមាំទេតែប្រសិនបើយើងបានដឹងនៅអ្វីដែលជាធម្មជាតិដែលព្រះអង្គត្រាស់ដឹងហើយអានឹងពិបាកអ្នកកោះហើយយើងមិនអាចបន្ទោសបានទេវាជាសិទ្ធិសេរីភាពរបស់អ្នកជឿ
ສົມໃບព្រះສັມມາສຳພຸດກໍព្រះອົງມັນຕຽມຕຽທາແນ່ຖືຕຶກການສາສະໜາຕະຖາກົດພະອົງມັນຕຽມຕຽທີບາແນ່ນຶກຕຽງມັນຍົນຕຶກຕຶກກໍບານແດ່ ແລະឯងមើលមុខតថាគតនឹងមានប្រយោជន៍អីមានប្រយោជន៍អីមើលរាងកាយស្អុយរបស់តថាគតដេញទេវគលិចេញជាការសំដែងថាប្រសិនបើមិនបានយល់នៅធម៌របស់ព្រះអង្គទេទោះបីមកចាប់ជាជីវរបស់អង្គទោះបីមកអោបព្រះអង្គគ្មានប្រយោជន៍យោធម្មំបសតិសមំបសតិបងថានៅណាឃើញធម៌នឹងឈ្មោះថាឃើញតថាគតអ្នកណាឃើញតថាគតទួលតែឃើញធម៌ដោយពាក្យសម្ញដែលអាត្មានិយាយថាស្រឡាញ់មនុស្សម្នាក់បើយើងស្រឡាញ់ត្រឹមតែរូបរាងកាយវាមិនយូរអង្វែងទេវាទួលតែយល់ដល់
hay tụ bây chìa việc trâu tình chăng mà mơ tới thật mai dân trâu tới chô tới chơi chô tới ấy chăng tới vì bùa ấy mình men tha không nâng tôi tới chênh vì bột sạc sạc từ căn sạc sạc đó tí thì xung bây tới căn bột sạc sạc nâng tới hơi cỏ đói có mình bỏ cỏ thật trâu đấy nha nhớ nhóm xung bây tới nâu không bột sạc sạc nâng hơi cỏ đói có mình bỏ cỏ thật trâm trâu đấy nè bà mình nữ chụp căn bột sạc sạc từ căn sạc sạc đó tí thì mà đó mình men chỉ nè bầm phlanh bột sạc sạc thế nè nè đại bồng phái Phật Sắc Na Phật Bồ Tát cứ căn phái chỉ nè căn Phật Sắc Na hỏi đạo tuy ông pi à vậy đại bồng bồng điện tức chỉ nè bồng phái Phật Sắc Na rồi đấy bà kia thằng ở lúc chụp căn Phật Sắc Na nhưng tôi căn Sắc Na đợt đây ok ở đây vì pro cái bàn Phật Tha cái ở chưa tiệt tế cái ở căn tiệt tế ní mình bàn bồng phái Phật Sắc Na thế vấn đề nè đại bồng phái Phật Sắc Na cứ bị phái chỉ nè căn Phật Sắc Na hỏi đạo tuy ông pi Phật Sắc Na tự chịu cứu thân này, rồi bỏ Phật Sắc Na. Chẳng mến đấy. Bố Phật ông xâm đại hai tha, Sắc Na rồi bỏ thật hạ quốc rung rương cả đói, ri chìm ran cả đói, cả đói xa tại cồn cháu rồi bỏ thật hạ quốc. Xâm lo chẳng anh cho xa cơ rương, mai ở rung rương để xa cồn. Mình chắc? Nàng ngài, Phật Sắc Na rung rương, có đói xa tại Phật Thập Bò đi. Phật Thập Bò đi xa.